លួចរបស់អញលួចរបស់អញចោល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  អញថាមែនមែនថាអត់យូរទេ ដាក់ក្នុងព្រឹកហើយការងារអត់ធ្វើទេថ្ងៃនេះជាតិចុយម្រាយអើយ អេចេញឯងជាប់ឯងលេងទៅព្រឹកហ្មងអី អឺអញដាក់ក្នុងព្រឹកហើយ ងាប់ហើយហើយការងារអត់ក៏ធ្វើធ្វើអីទេ ធ្វើការស្អីគេឲ្យឡប់មកវិញណាថ្ងៃហ្នឹងអីគេទិវាពលកម្មកុមារស្អីគេនោះ ចូលម៉ែនឹងកុំហាគេដែរមែន ជួយមុននឹងអញដល់ក្បាលកាចាស់ប៉ុណ្ណេះអញក៏ធ្លាប់ឆ្លងកាត់កុមារពីបដែរនេះ ចូលមួយមក យ៉ាអីយ៉ាបាក់អីស្រែងោងមកកាហ្វេទៅព្រឹក ចូលបំផឹកកាហ្វេផឹកស្អីអា នេះច្រាថ្នាំហ៎ អើយឯងមិនទៅផឹកទេអើយញក់ដៃនេះថ្លើមអញស្វិតអស់ហើយ អូយថ្លើមស្វិតថ្លើមអន់ណាស់នេះអាស្វឹងចៃម៉ែអញ គួរតែអញផឹកកាហ្វេចង់ស្វឹងតាមឯងដែរហ្នឹងចេញទូរស័ព្ទឲ្យចៅលួច ទូរស័ព្ទឯងក៏ចោលលួច តែលួចចាំការទៀត ចុយម្រាយ អញអស់និយាយមក ចោល អញលួចរបស់អញលួចរបស់អញ ចោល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 លួច អេពួកដីនេះឃើញតែវៃគ្នារហូតកាំងអីចាអត់ចេះធ្វើអីខ្មែរដូចគ្នាសោះអត់ចេះស្រឡាញ់គ្នាហ្មងពួកនេះវៃ ណែ អូមិនវាមិនអីតែដឹងហើយពួកឯងនៅតែវៃតែគ្នាហ្នឹងមានធ្វើការងារស្អីទេ វានោះ យេ នោះ ពីណាគេ វាចោលណា ចោលហ្នឹងហើយ អើខ្ញុំហៅឯងមានម៉ូតូតែមួយផងអូ ម៉េចសត្វតែខ្មែរស្រឡាញ់ខ្មែរឥឡូវខ្មែរលើកបោះខ្មែរទៅបាត់ហើយណោះ អញមិនដែរណាមានអារម្មណ៍ អាណាដល់តែវាចោល អាព្រោះគេនិយាយមិនទាន់ទេ កញ្ចយយើ អាគេរត់ទៅនិយាយមិនទាន់ទេរត់តែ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 